បាទគោរពសួរជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបាទដែលចង់បានម៉ូតូមកថ្មីកេះឲ្យបងតម្លៃធូរធូរពុកម៉ែបងប្អូនបាទដែលចង់បានមួយខែត្រឹមតែ40ដុល្លារបាទ50ដុល្លារឬក៏60ដុល្លារបងប្អូនបាទសុទ្ធតែម៉ូតូថ្មីកេះសេរីឆ្នាំ025ទាំងអស់ពុកម៉ែបងប្អូនដែលចង់បងរំលោះសុទ្ធបាទទាមទារឯកសារដូចជាតញ្ញបានសភៅគ្រួសារនិងក៏ដាស់បញ្ជាក់ប្រាក់ខែតែប៉ុណ្ណោះសម្រាប់អ្នកធ្វើការបងប្អូនបាទសម្រាប់អ្នករកស៊ីយកតែតញ្ញបានមួយហើយនិងសភៅគ្រួសារមួយតែប៉ុណ្ណោះបាទបងប្អូនអាចបងរំលោះសុទ្ធ100%ទាំងអស់បងប្អូនបាទចំណាយក្នុងមួយខែត្រឹមតែ60 40ទៅ70ដុល្លារតែប៉ុណ្ណោះពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនដែលធ្វើការបាទមានប្រាក់ខែចាប់ពី150 170ឬក៏200ដុល្លារអាចបង់រំលោះបានទាំងអស់បងប្អូនបាទបងប្អូនដែលបាក់លុយតាមធនាគារដូចជា Wing ដូចជា ABA ដូចជា ACLEDA គឺអាចបង់រំលោះបានសុទ្ធបាទដាក់ឯកសារត្រឹមតែ1ម៉ោងបានម៉ូតូជាទៅជិះភ្លាមភ្លាមបងប្អូនបាទបងប្អូនអាចរើសបានតាមចិត្តមិនថាប្រភេទម៉ូតូថ្មីកេះឬក៏ម៉ូទឹកគឺហាងបងប្អូនមានទាំងអស់បងប្អូនបាទចឹងពុកម៉ែបងប្អូនដែលចង់បានបាទម៉ូតូថ្មីកេះឬក៏ម៉ូទឹកគឺហាងបងប្អូនមានការ promotion ដូចជាបាទថែមជូនផ្លាកលេខភ្នំពេញភ្លាមភ្លាមបាទថែមលុយ100ដុល្លារថែមទៀតហើយនឹងកាដូរហូតដល់20ជាងមុខបងប្អូនបាទពុកម៉ែបងប្អូនដែលចង់បានបាទតំណាក់តំណងតាមលេខទូរស័ព្ទឬក៏តាក់ទងមកហាងចារវុធមាន4សាខាបាទទីតាំងទី1ដែលបងប្អូនកំពុង live វីដេអូនេះគឺទីតាំងវែងស្រេកបាទទីតាំងទី2គឺនៅបូរីកាឡានិងទីតាំងទី3គឺនៅកំបូលនិងទីតាំងទី4គឺនៅបាយចានអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានបាទមិនថាអ្នកតាមខេត្តឬក៏ភ្នំពេញគឺអាចមករំលោះសុទ្ធបានទាំងអស់បាទអរគុណច្រើនពុកម៉ែបងប្អូនបាទ។